ក្រសួងពាណិជ្ជកម្មប្រមានដកហូតផលិតផលសម្រាប់ចិញ្ចឹមជីវិតនិងកុមារដែលកំពុងចរាចរដល់មនុស្សអនុវត្តច្បាប់ក្រសួងពាណិជ្ជកម្មបានប្រមានចាត់វិធានការជាបន្តអាសន្នលើចរាចរណ៍និងដកហូតចេញពីទីផ្សារនៅផលិតផលសម្រាប់ចិញ្ចឹមជីវិតនិងកុមារប្រភេទណាមួយមិនបានអនុវត្តតាមខ្លឹមសារឬមិនបានបំពេញតាមលក្ខខណ្ឌតម្រូវផ្សេងៗពីរបស់ក្រសួងនេះ នេះបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មនៅថ្ងៃទី20ខែកក្កដាវិធានការរបស់ក្រសួងពាណិជ្ជកម្មបានធ្វើឡើងពីការសង្កេតឃើញថាការចរាចរផលិតផលសម្រាប់ចិញ្ចឹមជីវិតក្នុងកុមារនៅលើទីផ្សារមួយចំនួនមិនបានអនុវត្តតាមខ្លឹមសារនៃមាត្រា5មាត្រាទី9មាត្រាទី10មាត្រាទី11មាត្រាទី12នៃអនុក្រឹត្យលេខ133អនក.ប. ចុះថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2005ស្តីពីការផ្សព្វផ្សាយលក់ផលិតផលសម្រាប់ចិញ្ចឹមជីវិតនិងកុមារអង្គបក្សសម្ព័ន្ធមួយនិងប្រកាសរួមលេខ06016សន.រ.ប.ចុះថ្ងៃទី16ខែសីហាឆ្នាំ2007ស្តីពីការ អនុវត្តអនុក្រឹត្យស្តីពីការផ្សព្វផ្សាយលក់ផលិតផលសម្រាប់ចិញ្ចឹមជីវិតនិងកុមារដោយមិនទាន់បំពេញកាតព្វកិច្ចរបស់ខ្លួននៅលើសម្បកវេចខ្ចប់ជាប់នឹងផលិតផលរបស់ខ្លួនដូចជាការបង្ហាញណែនាំអំពីវិធីប្រើ